ចឹងតទៅនេះខ្ញុំចង់ប្រាប់អំពីមូលហេតុ5យ៉ាងទៀតដែលធ្វើឲ្យមនុស្សអស់កម្លាំងញឹកញាប់ដែរក៏ប៉ុន្តែមិនសូវជាញឹកញាប់ដូចមូលហេតុ5មុនទេហើយភាគច្រើនពេលខ្លះមូលហេតុទាំងនោះនិយាយទៅមនុស្សមិនសូវជឿឬមួយក៏ជឿដែរតែធ្វើមិនបានមូលហេតុទី1គឺ allergy ជាមួយនឹងចំណីអាហារទី2គាត់គេងមិនគ្រប់គ្រាន់ឬមួយក៏គេងគ្រប់គ្រាន់ដែរប៉ុន្តែគេងខុសពេលវេលាឬក៏គេងមិនស្កប់ដោយប្រការផ្សេងៗទី3គាត់អាចនឹងមាន stress ច្រើនមូលហេតុទី4គឺមាន electromagnetic field ទី5ការលើសអាហារការញ៉ាំអាហារលើសចំនួនអញ្ចឹងមូលហេតុទី1គឺ allergy ជាមួយនឹងចំណីអាហារមនុស្សខ្លះតតែញ៉ាំទៅគាត់ចេញប្រទាលតាបានគាត់គិតថាគាត់ allergy ក៏ប៉ុន្តែវាមាន allergy ដែលយើងអាចធ្វើកញ្ចប់តេស្តបានហ្នឹងគឺមាន3កញ្ចប់កញ្ចប់ទី1គឺ IgE អាកញ្ចប់ IgE ហ្នឹងគឺដាក់ភ្លាមមានប្រតិកម្មភ្លាមដូចយើងចាក់ថ្នាំអីភ្លាមចូលដល់សាច់ញ៉ាំថ្នាំអីភ្លាមចូលដល់ក្នុងពោះគឺយើងមានប្រតិកម្មភ្លាមអាហ្នឹង IgE ប៉ុន្តែចៃដន្យជាមួយនឹងចំណីអាហារមិនមែនបែបហ្នឹងទេគឺភាគច្រើនឡើង IgG ឬក៏បែកគ្រាប់ឈាមសគេហៅ late response បើយើងតាក់ទងជាមួយនឹង IgG គឺជាអង់ទីគ័រមួយដែលកាលណាយើងមានប្រឆាំងនឹងអាហារណាមួយមានន័យថាបើយើងជ្រាបអាហារនឹងចូលទៅក្នុងពោះរបស់យើងអាហារនឹងត្រូវបានបំបែកដោយអង់ទីគ័រហ្នឹងហើយអញ្ចឹងបើយើងមានអង់ទីគ័រ IgG ប្រឆាំងជាមួយនឹងថាបាយឬក៏តប៉ែឬមួយក៏សាច់ជ្រូកអញ្ចឹងឲ្យតែសាច់ជ្រូកជ្រាបចូលទៅគឺយើងបំបែកអាហារនឹងចោលហើយអញ្ចឹងអាហារនឹងអត់បានចិញ្ចឹមយើងទេចឹងយើងបានកម្លាំងមកពីណាហើយផ្ទុយទៅវិញពេលដែលបំបែកវានៅសល់កាកសំណល់ជាច្រើនដែលយើងត្រូវប្រើប្រាស់ធម៌ពលដែលយើងមានតិចតួចហ្នឹងយកទៅសម្អាតវាចេញទៅក្រៅទៀតអញ្ចឹងយើងកាន់តែអស់កម្លាំងទៀតមួយទៀតនៅពេលដែលវាត្រូវបានបែកខ្ទេចអញ្ចឹងមិនមែនអាហារហើយប្រើធម៌ពលសម្អាតហើយវាពុលទៀតអាហ្នឹងធម៌ពលសម្អាតហ្នឹងវាអស់មួយហើយប៉ុន្តែអាកំតិចកំទីហ្នឹងវាជាអាស៊ីតអញ្ចឹងវាធ្វើឲ្យរាងកាយរបស់យើងហ្នឹងត្រាំនៅក្នុងភាពអាស៊ីតវាអត់សូវមានកម្លាំងផលិតធម៌ពលចេញពីអាហារដែលបំរុងស្តុកទុកពីថ្ងៃមុនហ្នឹងមកវាអត់បានណានៅក្នុងករណីដែល allergy ជាមួយនឹង IgG មួយទៀតបែកគ្រាប់ឈាមសពេលដែលយើងញ៉ាំអាហារហ្នឹងទៅបើយើង allergy តិចគឺគ្រាប់ឈាមសបែកក្នុងរយៈពេល12ម៉ោងឬក៏24ម៉ោងហ្នឹងបែកអស់ចិត្តពាក់កណ្ដាលហ្នឹងបើ allergy តិចហើយពេលខ្លះទៀតមិនទាន់បែកភ្លាមទេតើតាថ្ងៃទី2បានគ្រាប់ឈាមសហ្នឹងចាប់ផ្ដើមបែកឬថ្ងៃទី3បានចាប់ផ្ដើមបែកអញ្ចឹងនៅពេលដែលយើងញ៉ាំអាហារហ្នឹងទៅបែកគ្រាប់ឈាមសគឺពេលហ្នឹងយើងអស់កម្លាំងហើយដោយសារអីគ្រាប់ឈាមសកាលណាបែកទៅវាសុទ្ធតែជាតិគីមីផ្ទុកទុកនៅក្នុងហ្នឹងដើម្បីគេយកទៅសម្លាប់មេរោគដើម្បីយកទៅបន្សាបគីមីអញ្ចឹងឥឡូវកន្លគីមីហ្នឹងត្រូវបែកហើយចាហើយមួយទៀតពេលដែលវាបែកអស់អញ្ចឹងគ្រាប់ឈាមសហ្នឹងអត់អាចជួយសម្អាតគីមីណាអត់អាចជួយសម្លាប់មេរោគណាទេប្រព័ន្ធការពាររាងកាយធ្លាក់ចុះហើយណាអញ្ចឹងវាធ្វើឲ្យកម្លាំងយើងនឹងធ្លាក់ចុះហើយបើសិនជាអាខ្លាំងជួនកាលក្នុងរយៈពេលតែ12ម៉ោងឬក៏2ថ្ងៃហ្នឹងគឺគ្រាប់ឈាមសរបស់យើងនឹងអាចបែកលើសពីពាក់កណ្ដាលទៀតហើយអញ្ចឹងយើងអាចនឹងផ្ដាសាយប៉ុន្តែមិនមែនផ្ដាសាយដោយសារឲ្យយើងបែកគ្រាប់ឈាមសហ្នឹងទេយើងអត់ដឹងទេយើងផ្ដាសាយដោយសារអត់មានគ្រាប់ឈាមសយកទៅសម្លាប់មេរោគផ្ដាសាយចាមេរោគហ្នឹងវារាតត្បាតយើងបានដោយសារយើងគ្មានទាហានការពារអញ្ចឹងសរុបមក allergy បែបហ្នឹងក៏យើងអាចនឹងអស់កម្លាំងដែរហើយមានមេរោគអីនៅក្នុងខ្លួនគឺយើងពិបាកនឹងតតាំងជាមួយវាទី2គេងមិនបានគ្រប់ខ្ញុំក៏ធ្លាប់បានប្រាប់ដែរគេងធម្មតា6ទៅ8ម៉ោងហើយគេងឲ្យស្ងប់បើយើងភ្ញាក់ដឹងខ្លួនឲ្យយើងគេងលក់ទៅវិញក្នុងរយៈពេលមិនលើសពី10នាទីហើយសូមឲ្យការគេងហ្នឹងបានចូលគេងពីក្បាលព្រលប់ឧទាហរណ៍ថាយូរបំផុតឲ្យលក់នៅម៉ោងចន្លោះពី9ទៅម៉ោង10ហើយភ្ញាក់ឡើងគេងលក់វិញរហូតដល់ភ្លឺម៉ោង5ឬក៏ម៉ោង6ចាំភ្ញាក់អាហ្នឹងគឺគេងគ្រប់ម៉ោងហើយចំពេលវេលាដែលចាំបាច់តម្រូវការជួសជុលរាងកាយជួសជុលរោងចក្រផលិតថាមពលហើយនឹងជួសជុលផ្លូវចិត្តដែលមានពេលខ្លះជំងឺផ្លូវចិត្តក៏ធ្វើឲ្យមនុស្សអស់កម្លាំងដែរអានេះគេហៅ stress ផ្លូវចិត្តគឺមាន electromagnetic field គឺយើងគេងជាមួយនឹងចរន្តអគ្គិសនីទូរស័ព្ទនៅក្បែរនឹងពី3គ្រឿងសាកនៅក្បាលហ្នឹងអាហ្នឹងក៏ខ្ញុំធ្លាប់ប្រាប់ដែរអំពីថាតើត្រូវសាកទូរស័ព្ទបែបណាដែលថាគេចេញអំពីអាជ្ញាធរសុខភាពនៅកាលីហ្វ័រញ៉ាអាហ្នឹងខ្ញុំធ្លាប់សម្ភាសម្ដងហើយមូលហេតុទី4មនុស្សខ្លះគាត់ stress ច្រើនធ្វើការច្រើនរាងកាយគាត់មិនបានឈប់សម្រាកអត់ស្រាកស្រានទោះជាកិច្ចការងារតិចតួចក៏ដោយមិនធ្ងន់ធ្ងរមិនលើកអីធ្ងន់ខ្លាំងក៏ដោយប៉ុន្តែអត់បានសម្រាករាងកាយហ្នឹងតាំងពីភ្ញាក់ពីគេងរហូតដល់ចូលគេងម៉ោង9ម៉ោង10យប់ហ្នឹងគឺគាត់ធ្វើការរហូត
ហើយអ្នកខ្លះទៀតធ្វើការធ្ងន់ទៀតចឹងអាហ្នឹងគេហៅ physical stress ទៅលើរាងកាយអ្នកខ្លះ emotional stress ការងារវាច្រើនហើយការងារនឹងវាភ័យរន្ធត់ណាដូចជាគ្រូពេទ្យអញ្ចឹងច្រើនហើយភ័យរន្ធត់ទៀតហើយវាអត់រើសម៉ោងរើសពេលទេទោះជាថាឥឡូវខ្ញុំកំពុងតែឈឺពោះឃ្លានបាយហើយម៉ោង 2 ហើយក៏ដោយប៉ុន្តែខ្ញុំត្រូវទៅមើលអ្នកជំងឺដែលគាត់ឈឺធ្ងន់អញ្ចឹងយើងត្រូវតែទម្លាក់ចានទម្លាក់ស្ព្រាទៅហើយពេលដែលយើងទៅហ្នឹងគឺរាងកាយយើងអត់អាហារវា stress មួយហើយក៏ប៉ុន្តែខួរក្បាលរបស់យើងត្រូវបើបូមធម្មពលហើយពេលហ្នឹងបានធម្មពលប្រហែលត្រូវរុញទៅខួរក្បាលហើយណាហើយបើថាចិញ្ចឹមគ្រប់អាហ្នឹងស្កើមិនសូវលឿនណាតែបើសិនជាបញ្ជូនធម្មពលទៅក្បាលស៊ីអស់សក់ហ្នឹងវាប្រកាសជាស្កើវាជ្រុះហើយអញ្ចឹងអាហ្នឹងគឺជាការទី3ផ្លូវចិត្តអញ្ចឹងផ្លូវកាយការលំបាកផ្លូវកាយការលំបាកផ្លូវចិត្តប៉ុន្តែអាហ្នឹងយើងអាចសម្រាកបានយើងអាចដកដង្ហើមវែងយើងរួចសម្រាកចន្លោះម៉ោងការងារអាហ្នឹងឲ្យយើងចេះសម្រាកខ្លះទៅទី5ការលើសអាហារការញ៉ាំអាហារលើសចំនួនដែលនៅក្នុងនោះមានស្ករខ្លាញ់និងសាច់មនុស្សភាគច្រើនគាត់មានច្រើនពេកពេលដែលមានច្រើនពេកសាច់ហើយនិងខ្លាញ់ហ្នឹងវាច្រេះចាប់វាកកកុញពេញហ្នឹងវាធ្វើឲ្យយើងមានការរំខាននៅក្នុងការផលិតថាមពលគឺបំបែកអាហារឲ្យទៅជាថាមពល